តើប្រដឹងតារាចម្រៀងខេមរៈសិរីមុនមានទីប្រឹក្សាដល់ទៅពីរនាក់តារាចម្រៀងខេមរៈថៃហៅខេមរៈសិរីមុនដែលដើមឆ្នាំ 2026នេះកាន់តែមានការលេងខ្លួនប្លែកតែម្ដងទាំងម៉ូតសក់និងការស្លៀកពាក់ខណៈដែលគេឈ្មោះអ្នកចម្រៀងកូនបីរូបនេះកាន់តែល្បីល្បាញក្រោយពីកំពូលតារាចម្រៀងប្រៀបសវត្តដើរចេញពីហង្សមាសតាមព័ត៌មានឲ្យដឹងថា ទាំងការលេងម៉ូតសក់និងសំលៀកបំពាក់ខេមរៈសិរីមុនមានទីប្រឹក្សាអ្នកអយ្យបាល់ដល់តារាចម្រៀងរូបនេះដើម្បីឲ្យសមទៅតាមកម្មវិធីនិងបទចម្រៀងដែលគេសម្ដែងទីប្រឹក្សារបស់ខេមរៈសិរីមុននោះគ្មានអ្នកណាក្រៅពីបងប្រុសរបស់ខេមរៈសិរីមុនគឺលោកខេមរៈភិរុនដែលរ៉ាប់រងខាងផ្នែកធ្វើបទចម្រៀងឲ្យសិរីមុននិងអ្នកនាងកុយផល្លីដែលជាភរិយារបស់លោកខេមុនថៃ ដែលទទួលខុសត្រូវលើសំលៀកបំពាក់របស់ប្តីប៉ុន្តែគេជឿថាខេមរៈស្រីមុនមានអ្នកជំនាញសិល្បៈខ្លាំងៗនៅក្បែរខ្លួនដើម្បីណែនាំផ្លូវឲ្យគេដើរលើផ្លូវអាជីពសិល្បៈកាន់តែជោគជ័យថែមទៀតដោយឡែកក្នុងចំនួនតាមទូរស័ព្ទនាពេលកន្លងមកខេមរៈស្រីមុនបានប្រាប់ថាលោកពិតជាមានផែនការឬគោលដៅក្នុងជីវិតតែបានរៀបចំរួចជាស្រេចមែនហើយលោក មិនដាវខុសពីគម្រោងដែលបានកឹតជាមុននោះទេក្រៅពីខេមរៈសិរីមុនតារាចម្រៀងខ្មែរដែលមានទីប្រឹក្សាកន្លងមកក៏ធ្លាប់រិះលឺថាកម្ពុជារាជម្រៀងប្រៀបសវត្តឆៃវរៈយុទ្ធមានប្រពន្ធជាអ្នកអយ្យបល់និងមាសសុខសភាដែលមានបងប្រុសរបស់នាងលោកមាសសុខរតនៈជាអ្នកអយ្យបល់ខណៈ អុកសកុនកញ្ញាមានប្តីនាងលោកអឹងសុកលីជួយណែនាំនិងមានតារាចម្រៀងល្បីៗមួយចំនួនទៀតក៏មានទីប្រឹក្សាផងដែរខណៈដែលតារាល្បីៗរបស់បរទេសមានទីប្រឹក្សានេះរៀងៗខ្លួនតែម្ដងក្រោយផ្ទុះបាត់ពើតៗខេមរៈសិរីមុនកាន់តែបង្ហាញភាពផ្អែមល្ហែមស្នេហ៍ជាមួយភរិយាអ្នកនាងកុយផល្លីហើយតាមព័ត៌មានថា ស្រីមុនចង់បានកូនទី4ថែមទៀតផងក្រោយចាប់ដៃគ្នា15ឆ្នាំបានកូនបីនាក់ស្រីពីរនាក់លោកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីបាទនេះជាព័ត៌មានដែលពាក់ព័ន្ធនឹងលោកខេមរៈសិរីមុន